មួយរយៈមុនគឺយើងបានធ្វើរៀបចំរួចរាល់មួយគ្រឿងហើយជាមួយនឹង Isuzu ដែលធ្វើជាប្រភេទដឹកម៉ូតូចល័តនៅលើរថយន្តបែបនេះបងប្អូនណាដែលគាត់មានតម្រូវការឬក៏មានបញ្ហាម៉ូតូជីចិត្តជីឆ្ងាយអីវ៉ាន់គឺយើងអាចប្រើជាមួយនឹងរថយន្តនេះដឹកចល័តបានមួយគ្រឿងមុនគឺយើងធ្វើនៅលើ Isuzu ហើយសម្រាប់មួយគ្រឿងនេះគឺជា Mitsubishi Triton បងប្អូនទាំងគ្នាណាបាទហើយក្បាច់ក្រោយគឺពិសេសជាងក្បាច់មុនងាយស្រួលប្រើប្រាស់ជាងក្បាច់មុនតែជាប្រភេទម៉ូតដែលអាចអូសចេញបានសងខាងដូចវគ្គមុនអញ្ចឹងគ្រាន់តែនេះលយជាងបងប្អូនណា ចឹងបងប្អូនដែលមានតម្រូវការចង់ដឹក2ចង់ដឹក1ដឹកខ្លួនឯងមួយគ្រឿងក៏បានដែរស្រេចចិត្តបងប្អូនបាទតាមតម្រូវការនេះគឺយើងកែពីរថយន្ត pick up ដែលយើងដោះទ្រង់ស៊ីនបោះឡានហ្នឹងចេញហើយគឺយើងជំនួសវិញជាមួយនឹងប្រភេទទ្រង់នេះប៉ុន្តែសូមបញ្ជាក់ថាម៉ូតនេះគឺយើងអត់ slide ទេគ្រាន់តែយើងបើកជាមួយនឹងចដាឡើងបានហើយគឺយើងអាចអូសម៉ូតូឬក៏បើកឡើងតែម្ដងបងប្អូនគ្នាបាទមិនមែនធ្វើបានតែរថយន្ត pick up ទេ SUV អាចច្នៃបែបនេះក៏បានដែរចង់បាន option បែបណាគឺយើងអាចបំពេញរាល់តម្រូវការពុកម៉ែបងប្អូនបានទាំងអស់បងប្អូនការងារនេះគឺយើងដំណើរការបានប្រហែលជា70%ទេអត់ទាន់ហើយ100%ទេហើយ100%បានឃើញរូបរាងស្អាតនេះគឺជាជើងទ្រដែលយើងធ្វើជាប្រភេទដឹកបីបងប្អូនមានមួយគ្រឿងមុនហើយហើយនេះក្លុបសងខាងនេះគឺយើងដាក់អីវ៉ាន់ប្រើប្រាស់សម្រាប់គាត់មានតម្រូវការអ្វីផ្សេងៗទៅកន្លែងនេះគឺយើងអាចចោះបានដែរតែបងប្អូនដែលចង់ធ្វើជាប្រភេទ slide ហ្មងក៏បានដែរក៏ទទួលធ្វើដែរណាឲ្យតែនិយាយគ្នាត្រូវបងប្អូនអរគុណ។